ការរដ្ឋានគរបាលខណ្ឌឫស្សីកែវបើកការស្រាវជ្រាវឈានដល់ការបង្ក្រាបករណីបើកលេងល្បែងខុសច្បាប់ប្រភេទជល់មាន់ចា៎មានប្រភេទវាទៀតល្បចែងាប្រភភេទេជទល់មមានាន់ច្រើនប្រភេទមានតបាំាទងពីអនឡាញផងជល់មាន់ផឯងប៉ោមចាចាក់ឆ្បនីោអផញ្ចឹងងណាចានបាទៅថ្ងៃទី24ខែ6ឆ្នាំ2018វេលាម៉ោង11នាទីកម្លាំងជំនាញអធិការដ្ឋាននគរបាលខណ្ឌឫស្សីកែវប៉ុស្តិ៍សហការជាមួយកម្លាំងប្រជាការពារសង្កាត់បានបើកកិច្ចប្រតិបត្តិការបង្ក្រាបបទល្មើសខាងលើនៅចំណុចផ្លូវបេតុងទួលតាមកក្នុងដីឡូទុកចោលក្រោមដើមបត្រាក្រុម13ភូមិបឹងឈូកសង្កាត់គីឡូម៉ែត្រ6ជាលទ្ធផលនៃកិច្ចប្រតិបត្តិការនេះសមត្ថកិច្ចយើងបានធ្វើការឃាត់ខ្លួនចំនួន5នាក់រួមមានឈ្មោះសេងសុធីភេទប្រុសអាយុ39ឆ្នាំជនជាតិខ្មែរស្នាក់នៅភូមិក្រោលគោសង្កាត់គីឡូម៉ែត្រ6មុខរបររត់ម៉ូតូឌុបឈ្មោះម៉ុកតូឡាភេទប្រុសអាយុ40ឆ្នាំជនជាតិខ្មែរស្នាក់នៅភូមិក្រោលគោសង្កាត់គីឡូម៉ែត្រ6មុខរបរបើកបររថយន្តឈ្មោះរីអាម៉ាត់ភេទប្រុសអាយុ27ឆ្នាំជនជាតិខ្មែរអ៊ីស្លាមស្នាក់នៅភូមិ3សង្កាត់ច្រាំងចម្រេះ1មុខរបរកាប់គោឈ្មោះមេតសុភាភេទប្រុសអាយុ23ឆ្នាំជនជាតិខ្មែរស្នាក់នៅភូមិក្រោលគោសង្កាត់គីឡូម៉ែត្រ6មុខរបរកម្មករសំណង់ឈ្មោះនួនសុផលភក្តីភេទប្រុសអាយុ27ឆ្នាំជនជាតិខ្មែរស្នាក់នៅសង្កាត់ខ្មួយខណ្ឌសែនសុខមុខរបររត់ម៉ូតូឌុបដកហូតវត្ថុតាងរួមមានមាន់ចំនួន3ក្បាលងាប់1សល់2ក្បាលកន្ត្រកសម្រាប់ច្រកមាន់ចំនួន2ម៉ូតូចំនួន3គ្រឿងចំពោះមុខកម្លាំងជំនាញរបស់អធិការដ្ឋានកំពង់សាក់សួរយកចម្លើយនិងកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តតាមនីតិវិធីចា៎ពួកលបែងស៊ីសងបាទនេះគាត់អត់ទៅជុលនៅក្នុងផ្ទះថ្មទេចាគាត់បែរជាទៅជុលនៅក្នុងព្រៃវិញខ្លាចគេដឹងចាំឲ្យគេដឹងជាតាគេដឹងមិនរួចហ្នឹងហើយហើយបើនៅក្នុងក្រុងយើងវិញលបែងជុលមាន់គេជុលនៅក្នុងហាងកាហ្វេចាបាទតាម Wi-Fi ហ្នឹងទៅបើកទៅឃើញលបែងជុលមាន់ដែរចាបាទឥឡូវគេពីជុលលើគេជុលតាមហាងកាហ្វេហ្នឹងចាបាទហាងកាហ្វេគេបើកជុលមាន់អញ្ចឹងទៅហើយកន្លែងខ្លះទៅគេបើកន្លែងលបែងដែរតែលបែងគេលបែងស្រីទំនើបតែបែងក្នុងផ្ទះហ្មងចា៎បាទលបែងក្រោមផ្លាកអ៊ីនធឺណិតអញ្ចឹងទៅចា៎បាទមានលបែងច្រើនហើយឥឡូវមានអាបាញ់ត្រីលើគោកទៀតចា៎បាទយើងធ្លាប់តែពីជំនាន់មុនបាញ់ត្រីគេទៅបាញ់នៅក្នុងទឹកចា៎តែឥឡូវគេទៅមកបាញ់លើគោកវិញចា៎វាជារឿងមួយចម្លែកនៅក្នុងក្រុងយើងហ្នឹងបាទប្លែកមែនតើតាមបណ្ដាខណ្ឌមួយមួយគឺមានការផ្លែកហើយក៏ក្នុងនោះក៏យើងមានការថៃអត់ដែរដែលមានការសហការរវាងសមាជិកនិងសមាជិកដែលគាត់សហការគ្នាចុះទៅបង្ក្រាបបទល្មើសបាទព្រោះនេះវាយើងនិយាយទៅវាផលប៉ះពាល់រួមចំណែកនៅរឿងផ្សេងផ្សេងទីមួយកាលណាមានលបែងស៊ីសងគ្រប់ប្រភេទមានលបែងនេះលបែងនោះកាលណាធ្វើឲ្យប៉ះពាល់ដល់ជីវភាពគ្រួសារចា៎បាទគាត់ស្អើមានមុខរបរទាំងអស់តែគាត់បែរជាយកពេលហ្នឹងមកគាត់គិតថាការជុលមន់គឺសបាយចា៎បាទតែសបាយលេងតុកត្រង់ថាច្បាប់រដ្ឋយើងគាត់បានថាលបែងគ្រប់ប្រភេទគឺជាលបែងដែលខុសច្បាប់ចា៎បាទមិនមែនជាលបែងដែលស្របច្បាប់ទេជារួមអត់តែលបែងគឺតែងតែវិនិច្ឆ័យបាទពាក្យចាស់គាត់បានពោលអញ្ចឹងបាទហើយលបែងក៏វាមានពីរប្រភេទដែរចា៎បាទលបែងមួយលបែងស្របច្បាប់ចា៎ហើយអាលបែងមួយទៀតគឺលបែងខុសច្បាប់ខុសច្បាប់ចា៎បាទវាមានពីរហ្នឹងឯងតែភាគច្រើនអាស្របច្បាប់ហ្នឹងជាកន្លែងដែលច្រកកោនលបែងខុសច្បាប់ខុសច្បាប់ចា៎បាទវាផ្ទុយគ្នាអញ្ចឹងអញ្ចឹងអាពីរហ្នឹងវានៅតែមួយគ្នាដដែលហ្នឹងកញ្ញាតែគ្រាន់តែថាវាញែកចេញទៅអាមួយមានច្បាប់អញមានមុខមាត់ជាងឯងហើយមកនៅក្រោមអញមកបាទនៅច្រកក្រោមដបូលហ្នឹងមកហើយអាចរលុយបានចា៎